សអីទេខ្ញុំបានទៅផ្សារក៏ឃើញគេលក់ត្រីសាម៉ុនហើយវាឆ្ងល់ដែរហ្នឹងមកនៅឥណ្ឌា3 4ឆ្នាំមិនតែឃើញត្រីសាម៉ុនទេហើយអ្នកលក់គេប្រកបកាសត្រីសាម៉ុនសាម៉ុនធូរថ្លៃធូរថ្លៃ300រូបពី500រូបពីអញ្ចឹងហើយខ្ញុំក៏ចូលមើលក៏ទិញមួយអញ្ចឹងទៅយកអាទូច300រូបពីនៅពេលដែលខ្ញុំបានដល់ផ្ទះនិយាយទៅបងប្អូនខ្ញុំមិនមែនអ្នកជំនាញធ្វើត្រីសាម៉ុនអីទេខ្ញុំកាត់យកកណ្ដែកកាត់ព្រុយផងយកកបាត់កាត់ផងថាវាមិនចង់ដាច់ទេហើយនេះខ្ញុំធ្វើតាមរបៀបដែលខ្ញុំអាចធ្វើបានអញ្ចឹងណាដល់ពេលខ្ញុំវះត្រីនឹងជា2មកត្រីសាម៉ុនអញ្ចឹងបងប្អូនត្រីសាម៉ុនធ្លាប់ឃើញធ្លាប់បានញ៉ាំដែរហ្នឹងសាច់រឹងសាច់ក្រហមឡើងច្រាលដល់ពេលត្រីសាម៉ុននេះឡើងស្លេកដូចអ្នកឈឺចំចេញពីពេទ្យអញ្ចឹងហើយសាច់វាបងប្អូនសាច់ត្រីសាម៉ុនឥណ្ឌាហ្នឹងនិយាយទៅសាច់ទុនទុនជ្រីកជ្រីកមើលទៅវាចង់និយាយថាបើសិនជាយើងយកទៅញ៉ាំឆៅក៏មិនកើតតែអញ្ចឹងហើយចុងក្រោយក៏ខ្ញុំសម្រេចចិត្តថាយកទៅប្រឡាក់ចៀនញ៉ាំត្មងទៅហើយនៅពេលដែលខ្ញុំបានដើរផ្សារអ្នកលក់បកគោប្រកាសលក់ត្រីសាម៉ុនខំតែអព្រោះគិតថាបានត្រីសាម៉ុនមកយកញ៉ាំយកបុកល្ហុងញ៉ាំឆៅញ៉ាំអីចឹងដោយសារឃើញភ័យបៃបៃនេះគេផុសរាល់ថ្ងៃតំណងតំណងឃើញហើយស្រក់ទឹកមាត់ចឹងហើយក៏ខំអចុងបញ្ចប់បានត្រឹមតែមកស្រក់ទឹកមាត់មើលភ័យបៃបៃឌីរាល់ថ្ងៃទៀតទៅហើយនេះខ្ញុំកំពុងតែទៅរកសុំជំនួយពីម្ដាយក្មេកដោយសារសាលាសុជាគេមានកម្មវិធីរាំតាមបែបប្រពៃណីរបស់គេអញ្ចឹងក្នុងកម្មវិធីរាំហ្នឹងក៏សុជាពាក់អាវប្រពៃណីចឹងទៅគេមានលីជាប់ប៊ីប៉ែលចឹងណាហើយខ្ញុំនេះធ្វើមិនកើតអញ្ចឹងហើយក៏ពឹងពាក់ម្ដាយក្មេកដល់ពេលម្ដាយក្មេកខ្ញុំក៏គាត់ធ្វើមិនកើតក៏គាត់ពឹងពាក់បងប្អូនញាតិមិត្តនៅក្នុងភូមិនេះបងប្អូនគេធ្វើចេះធ្វើជាប់ចេះទៅធ្វើប៉ែលចឹងណាហើយនៅពេលធ្វើខ្ញុំគិតថាខ្ញុំឲ្យលុយគេជាសគុណចឹងទៅប៉ុន្តែគេអត់យកអញ្ចឹងហើយក៏ហេងមួយជាន់ទៀតបន្ទាប់មកទៀតក៏នឹកឃើញថានៅផ្ទះអត់មានល្ហុងទេអញ្ចឹងហើយក៏ទៅរកម្ដាយក្មេកឲ្យជួយសុំបងប្អូនសាច់ញាតិក្នុងភូមិដើមល្ហុងផ្លែល្ហុងនឹងឯងបងប្អូនអើយនៅនឹងវាអញ្ចឹងបើសិនជាយើងមិនមានតំណតំណងអ្នកជិតខាងទេឬក៏មិនមានម្ដាយក្មេកជួយទេអាសុំបន្លែសុំប្លុកមិនហ៊ានទេបងប្អូនយើងមិនសូវស្និទ្ធស្នាលជាមួយគេអញ្ចឹងណាព្រោះអីរបស់ខ្លះមិនមែនថាយើងមានលុយទិញបានទេត្រូវទៅដើរសុំគេដោយសារជនជាតិឥណ្ឌាភាគច្រើនរបស់ខ្ចីខ្ចីគាត់អត់សូវចូលចិត្តញ៉ាំទេគាត់ញ៉ាំតែរបស់ទុំអញ្ចឹងណាចឹងហើយសម្រាប់ម្ហូបយើងត្រូវការបោះខ្ចីខ្ចីដូចទីខ្ញុំចឹងចង់បានល្ហុងចង់បានផ្លែចេកមិនងាយរកបានទេបងប្អូនបើសិនជាយើងទិញបានតាមផ្សារលើកលែងតែឧទាហរណ៍ថាខ្យល់បាក់ដើមចឹងទៅឬក៏ស្វាកទ្រពចឹងទៅក៏អ្នកស្រុកយកទៅលក់ចឹងណាហើយនេះនៅពេលដែលខ្ញុំត្រឡប់មកផ្ទះបងប្អូននិយាយទៅខ្ញុំនៅតែពីអ្នកស្រុកជាតិទេប៉ុន្តែផ្ទះខ្ញុំសតែដីមិនថាជន់លើជន់ក្រោមឬក៏ខោអាវទេបងប្អូនអើយជីវិតស្ត្រីមេផ្ទះពេលខ្លះធុញតើធ្វើការមិនចេះចប់ចឹងណាប៉ុន្តែមិនជាអ្វីទេបងប្អូនដោយសារតែខ្ញុំមានជំនួយការពិសេសគឺសាប៊ូរបស់គក់ណាថាបងប្អូនវាល្អប្រើខ្លាំងមែនតើអញ្ចឹងព្រោះអីវាជួយចម្រះកៅអៅស្អាតបានល្អអញ្ចឹងណាហើយអ្វីដែលសំខាន់ជា brand របស់កូនខ្មែរអញ្ចឹងហើយបើសិនជាបងប្អូនមានចំណាប់គេមានលក់គ្រប់ទីផ្សារឬក៏បងប្អូនអាចឆាតចូល page របស់គាត់ក៏បានដែរបន្ទាប់ពីធ្វើការងារទេហើយអញ្ចឹងទៅខ្ញុំចាប់ដើមធ្វើបុកល្ហុងហើយល្ហុងដែរម្ដាយខ្ញុំ។